ចូលរួមសោកស្ដាយផងតារា TikTok សុកលីនម្ដាយទទួលមរណភាពនៅព្រឹកនេះបន្ទាប់ពីឆ្លងកាត់ការមើលថែម្ដាយអស់រយៈពេលជាច្រើនខែនិងឆ្នាំតារាស្រីសុកលីនបានតស៊ូយ៉ាងអស់ពីសមត្ថភាពដើម្បីធ្វើការព្យាបាលម្ដាយរបស់នាងឲ្យបានជាសះស្បើយក៏ប៉ុន្តែស្ថានភាពជំងឺពីមួយថ្ងៃទៅមួយថ្ងៃកាន់តែធ្ងន់ធ្ងរឡើងដំណឹងដ៏សោកសៅនៅមុននេះបន្តិចម្ដាយតារា TikTok រូបនេះបានផុតដង្ហើមនិងលាចាកចោលកូនចៅជាទីស្រឡាញ់ស្មើនឹងជីវិតហើយដែលធ្វើឲ្យមានការសោកស្ដាយនិងក្រៀមក្រំបំផុតសម្រាប់ការបាត់បង់អ្នកមានគុណត្រឹមរយៈពេលដ៏ខ្លីបែបនេះទន្ទឹមនឹងដំណឹងនេះដែរបានធ្វើឲ្យតារាស្រីរូបនេះពិបាកចិត្តយំហើមភ្នែកព្រោះតែការព្យាយាមព្យាបាលអ្នកម្ដាយអស់ពីសមត្ថភាពរោគពេលសម្រាកមិនចង់បានយ៉ាងណាក្ដីក៏មិនអាចស្រោចស្រង់ជីវិតម្ដាយរបស់នាងបានដែរព្រោះតែស្ថានភាពជំងឺធ្ងន់ធ្ងរដល់ថ្នាក់ខាងមន្ទីរពេទ្យលែងទទួលព្យាបាលជាមួយគ្នានេះដែរបណ្ដាអ្នកគាំទ្រជាច្រើនពិតជាមានការសោកស្ដាយចំពោះតារាស្រីវ័យក្មេងរូបនេះជាខ្លាំងដែលបានបាត់បង់អ្នកម្ដាយបែបនេះមិនត្រឹមតែប៉ុណ្ណោះនៅក្នុងនោះក៏មានអ្នកលេងបណ្ដាញសង្គម Facebook បង្ហាញការសោកស្ដាយនិងចូលរួមរំលែកទុក្ខដល់នាងគ្រប់គ្នាចាប្រិមត្តទស្សនិកជនតារាដែលនិយមលេង TikTok ធ្វើឲ្យប្រិមត្តទស្សនិកជនបានសើចសប្បាយរីករាយគឺកញ្ញាសុកលីនពេលនេះម្ដាយរបស់គាត់បានទទួលមរណភាពហើយចាពិតជាមានការសោកស្ដាយយ៉ាងខ្លាំងដែលធ្វើឲ្យគាត់ចាយំហើមភ្នែកតែម្ដងចានេះខ្ញុំសូមចូលរួមរំលែកទុកដល់កញ្ញាផងដែរសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមអរគុណនិងសូមគោរពលា